នេះគឺជាប្រភេទស្រូវចំការបងប្អូនបាទដែលយើងមានឲ្យឈ្មោះថាស្រូវចំការអង្ក្រងឬក៏បាទខ្លះគេហៅថាបាទប្រភេទ54វាមានប្រភេទស្រូវពូជរបស់វាបាទហើយចំការនេះគឺគាត់ដាំដំឡូងមីកាលពីលើកមុនប៉ុន្តែដាំវាអត់ដែរទទួលបានផលឥឡូវគឺគាត់បានមកព្រោះស្រូវម្ដងបាទស្រូវចំការបាទនេះមិនជាចំការរបស់ខ្ញុំទេបងប្អូនបាទជាចំការរបស់អ្នកជិតខាងរបស់ខ្ញុំបាទប៉ុន្តែឥឡូវបាទវាឃើញថាវាមានសភាពខៀវខ្លះដែរបាទដោយសារតែពីប្រមាណខែមុនរយៈមុនគឺវារាំងខ្លាំងណាបងប្អូនបាទស្ទើរតែងាប់ចង្អុលហើយបាទដូចនៅខាងនោះមានក្រហមបងប្អូនបាទនេះបាទវានៅមានសភាពក្រហមខ្លះខ្លះដែរវាសល់ពីរដូវប្រាំងណាបាទតែពេលដែលបានធ្លៀងមកបាន 3-4 មេមកក៏ចាប់ដើមមានសន្ទុះខៀវប៉ុន្តែស្មៅក៏ច្រើនដែរបាទឃើញខៀវខៀវនោះមិនស្រូវទាំងអស់ទេបងប្អូនបាទមានទាំងស្រូវហើយមានទាំងស្មៅបាទអញ្ចឹងខ្ញុំមកថតរំលេចទេសភាពខៀវស្រងាត់តាមវាលស្រែបាទត្រជាក់ភ្នែកមែនទែនបងប្អូនបាទពេលដែលឃើញទេសភាពបែបនេះបាទហើយនោះគឺបាទទឹះខាងលិចបងប្អូនបាទឯថ្ងៃក៏កាលណាមានថ្ងៃទេបាទប៉ុន្តែប្រទីមេឃពួរស្អាតបាទថ្ងៃគឺពពកបាំងអស់ហើយដល់ថាតែមេឃចង់ភ្លៀងបាទមេឃរត់ភ្លៀងហើយនៅផ្ទះអ្នកភូមិរបស់ខ្ញុំបាទពលចការខ្ញុំនៅជិតភូមិដែរទេបាទមិនសូវជាឆ្ងាយពីភូមិប្រហែលដែរប្រហែលជា 5-600 ម៉ែត្រពីភូមិហើយឥឡូវនេះគឺមានបងប្អូនយើងមកនៅចិញ្ចឹមគោចិញ្ចឹមជ្រូកអីបងប្អូនបាទវាដាច់ឆ្លាស់ពីភូមិអញ្ចឹងក៏វាងាយស្រួលបាទហើយនៅក្រោលគោពួកគាត់បាទបាទហើយនេះគឺដីចំការរបស់ខ្ញុំបាទតែមិនទាន់បានដាំអីពេញទេបងប្អូនបាទកសិកម្មដីនេះគឺវាអត់សូវល្អដែរបងប្អូនបាទអត់សូវមានជាតិទឹកអត់មានសូវមានជាតិសំណើមបាទហើយខាងនោះក៏បាទផ្ទះនិភូមិដែរបងប្អូនបាទគឺគាត់បាទមនុស្សលក្ខណៈចិញ្ចឹមគោចិញ្ចឹមសត្វអីចឹងវាងាយស្រួលបាទវាអត់ប៉ះពាល់នៅក្នុងភូមិទេបាទស្អាតបងប្អូនបាទទេសភាពនោះបាទស្អាតមែនទែនបាទអរគុណច្រើនបងប្អូនចំពោះការតាមដានទស្សនាបាទបាយបាយ